ដែលតាកលំហើយឥឡូវយើងកាត់ data table ហើយបើ data table នោះទៅកាន់ data view top top ពីចុចទៅត្រង់ពី data row ចា